ធ្វើអ្វីមួយតែងតែទទួលបានភាពជោគជ័យសំណាងល្អសុខស្វាស្ថ្យភាពនេះផងដែរ
ប្រិមត្តបងប្អូនទូទស្សនិកជនអស់គ្នាទីនេះដែលបានតាមដានស្ដាប់នៅការទស្សន៍ទីនៅក្បួនមួយចំនួនមកជាមួយយើងខ្ញុំបាននៅក្នុងថ្ងៃនេះឥឡូវនេះសូមមកបន្តការតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី 2វិញម្ដងតើតើនៅក្នុងថ្ងៃនេះរាសីរបស់អលូននឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតាមដានស្ដាប់ជាមួយយើងខ្ញុំហើយមុននឹងស្ដាប់ខ្ញុំបាទក៏សូមបួងសួង ដល់ក្រុមប្រទូសាស្ត្រផលនិពន្ធនឹងមាននៅក្នុងលោកសូមតាមថារសលនេះដែលកើតនៅក្នុងបាទឆ្នាំទី 12សូមរកស៊ីមានបានជោគជ័យសំណាងល្អទាំងអស់គ្នាឥឡូវនេះកុំឲ្យកាន់ពេលសូមរីរីសម្រាប់ជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅដល់ប្រមាណបងប្អូនប្រិមត្តទូទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតជោគជ័យតារាសីរបស់ប្រមាណបងប្អូននៅក្នុងថ្ងៃនេះបាទឃើញថាល្អជាមួយខ្ញុំបាននៅក្នុងថ្ងៃនេះ ดูได้ใส่ระบบเนี่ยรอชีมาพิมพ์ในชนะฮะตัวใบลูกเนี่ยเทวไว้มวยตายแต่สมบูรณ์ใบปลอกแกประกอบการเงินการเทวไว้รอภาษาในระครองทางนี้แกประกอบการเงินรอตัวตัวตีนนี้ตัวตัวบ้านพอรอผมกู้บรรเทาเต้าจำนายกำลังจะเริ่มเติบบ้านจบใจจำนายการในใจได้กว่าใบเมียนแกพิจารณาบ้านจะเริ่มเติบภาษาเรียนเรียบสการะจะเริ่มบ้านในการขัดคำปรุงไพรในระบบคลุนจะปูตึกเจ็ดโปเป็นยอดเพียบจังจ้างชนะในเด็ดเต้ ចំណែកឯបញ្ញាស្នេហ៍ប្រុសស្រីត្រូវតោងមានការចេះជាស្រីគ្នាបានច្រើនទៅប្រសើរបន្តមកទៀតទីនេះចំណងឡូនីដេកើនៅក្នុងឆ្នាំឆ្លូវជោគជ័យតារិសីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះនេះសាដូរនឹងសីបានធ្លាក់ស្រុតចុះលហើយលោកអ្នកធ្វើអ្វីមួយតែងតែទទួលបានអភិជោគជ័យមិនសូវមានផលលំបាកមករេស្ទះនោះទេហើយបើជាលោកអ្នកប្រកបមុខរបរ រកស៊ីជួញដូរទីចិត្តទីឆ្ងាយការរកផលកម្លាំងតិចសោតជួបការលំបាកហើយពិសេសការជួញដូរទីចិត្តអប្រយ័ត្នអំពីចំនួនវិវាទថែមទៀតហើយការធ្វើដំណើរទីចិត្តទីឆ្ងាយអប្រយ័ត្នអំពីរោគជំងឺបៀតបៀនយាយីដល់ប្រការណាមួយរីបញ្ញាសេនាប្រស្រីដែលមិនទាន់មានគូគប់កុំឃើញភ្លាមស្លាញ់ផ្លែតប្រយ័ត្នជួបរឿងកម្មក្រាស់នៅពេលក្រោយធ្វើលោកនេះធ្វើអ្វីៗមិនសូវត្រូវរកគ្នានោះឡើយ បាទជាបន្តមកតមកទីនេះជុំម្ដងឡូនីដេកើនៅក្នុងឆ្នាំខាលជោគជ័យតារិសីនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាជួបនៅលើបញ្ហាកំណត់ផ្លូវរដូវរដប់បន្តិចដូច្នេះហើយទៅបីលោកអ្នកធ្វើអ្វីមួយមិនសូវមានភាពល្អប្រសើរទេត្រូវតែមានការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តទុកដាក់ឲ្យបានខ្ពស់ទៅប្រសើរ បាទជាលោកអ្នកប្រកបមុខរបររកស៊ីជីងដូក្នុងថ្ងៃនេះខ្ញុំសូមកាក់កបទេគឺលៀបហេងច្រើនបោហូឬហរំលងហើយរីឯការធ្វើដំណើរមានផលលំបាកបន្តិចបន្តួចក្នុងការធ្វើដំណើរសូមមេត្តាយកចិត្តឲ្យបានល្អក្នុងការធ្វើអ្វីមួយហើយរីបញ្ញាស្នេហ៍ប្រសិទ្ធីកំឡោះក្រុមបងពូម៉ាម៉ាយក្តីវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ បាទជាបន្តបន្តមកទីនេះជុំដល់លោកនេនដេកើនៅក្នុងបាទឆ្នាំបាទថោះជោគជ័យតារិសីបាននៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះឌូរិសីរបស់លោកនេះបានធ្លាក់ស្រុតចុះលហើយលោកនេះធ្វើអ្វីមួយមិនសូវបាទឆ្លៃតបដោយសក្តីប្រាថ្នានោះទេតែនឹងមានភាពបាទរកកម្មរកគោរកការងាររបស់លោកនេះនឹងមានការបាទធ្វើអ្វីមួយត្រូវមានការប្រុងប្រយ័ត្នបានខ្ពស់ទៅប្រសើរ ហើយសម្រាប់ឯការធ្វើដំណើរទីចិត្តទីឆ្ងាយវិញនោះជួបនឹងភាពសក្តិដំដោយសមមួយដងហើយរីឯបញ្ហាសម្ពុម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រពៃមិនមានផលលំបាកអ្វីៗមករៀងស្ទះរ៉ារ៉ូរ៉ការដំណើរការរបស់អលូនីនទេនៅក្នុងថ្ងៃនេះបាទបន្តមកទៀតទៅនឹងចំណងអលូនីនដែលកើតនៅក្នុងឆ្នាំរោងជោគជ័យតារិសីរបស់ប្រមាណបងប្អូនបាទ នៅក្នុងថ្ងៃនេះឃើញថាឡជាមកជុំបាននៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនេះមានការរីចម្រើនលូតលាស់សន្សំសន្សំទៅមុខឥតមានថយក្រោយទេដូច្នេះហើយទោះបីលោកនេះធ្វើអ្វីៗក៏ដោយតែងទៅទទួលបានផលប្រយោជន៍មកវិញក្រាន់យទីពេញចិត្តហើយការប្រកបការងាររបស់លោកនេះមានការរីចម្រើនលូតលាស់ច្រើនទៅមុខគួរសមដូច្នេះហើយមិនថាការងារចាស់ឬការងារថ្មីក៏ដោយឲ្យតែមានការប្រឹងប្រែងតែងហុចផលល្អមកវិញជានិច្ចហើយឯការធ្វើដំណើរ ទីចិត្តទីឆ្ងាយជួបភាពសក្តិដំដោយសមមួយដងហើយរីបញ្ញាស្នេហ៍ប្រសិទ្ធីកំឡោះក្រុមមុំពុំមកម៉ៃក្តីជួបនៅរឿងរ៉ាវប្រទាំងប្រទើសមានការចាប់កំហុសគ្នាច្រើនផងដែរបានបន្តមកទៀតទេណាចូលមកដល់ពុកម៉ែប្អូនប្រិមត្តទូទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំម្សាញ់ជួយគិតតារិសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះឌូរិសីរបស់លោកអ្នកបានងើប ឡើងខ្ពស់ដូច្នេះទៅបីធ្វើអ្វីតែងតែទទួលបានផលផ្លែផ្កាមកវិញក្រាន់ទីខប់ប្រសើរហើយបាននៅក្នុងថ្ងៃនេះការប្រកបការងារតែងតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួន
ហើយសម្រាប់ការរកស៊ីជួញដូរទីចិត្តទីឆ្ងាយមិនថាផ្លោតទឹកផ្លោកគោផ្លោកកាក់ក្តីក៏ទទួលបានផលកំរៃក្រាន់យីទីកក់ក្រៅហើយរីកាធ្វើដំណើរជួបតែសេចក្តីសុខសេមសានដូចសំមួយដងចំពោះឯសម្ព័ន្ធស្នាប្រស្រីកំឡោះក្រុមមុំពូម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយបែបមិនហែនមានផលលំបាកអ្វីមួយបើរែងស្ទះនោះទេហើយមានស្រត្រូវមកពីមុខសូមឲ្យរំលង បងបងពីក្រោយខ្នងនឹងវិនិច្ឆ័យបើមាននារីណាប៉ក្រមលើរូបនេះនៅធ្លាក់ទៅលើរូបគេការប៉ងប្រាថ្នាទុយធំក្តីតែមិនសម្រេចដូចក្តីបំណងប៉ងប្រាថ្នាទាំងអស់គ្នាមិនមានឧបសគ្គរាំងស្ទះរាល់ការងាររបស់អលុអ្នកនោះឡើយមកជាបន្តមកតមកទីនេះជុំដល់លលនេះដែរកើនៅក្នុងមជ្ឈមណ្ឌលមុំីជួយគិតរិស័យនៃក្រថានេះឃើញថាស្រុតចុះបាននៅក្នុងថានេះ ដំណើរជីវិតរបស់លោកអ្នកឃើញថាជួបបញ្ហាលើកំណត់ផ្លូវដែលរដូវបន្តិចដូច្នេះហើយទៅបីធ្វើអ្វីក៏ដោយតែនៅជុំនៅបញ្ហាមិនលយយីផងហើយបាយឆ្លុកអ្នកបកមុខរបររកស៊ីជិញ្ដូក្នុងថ្ងៃនេះវិញខ្ញុំសូមកាក់កបទេគឺលៀបហេងច្រើនមកហួររឺហររំលងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសក្រំដោយសំមួយដងហើយរីបញ្ញាស្នេហ៍ប្រស្រីកំឡោះក្រុមបងពូម៉ាម៉ៃក្តីជួបនឹងភាពផ្អែមល្ហែមឡយចំពោះគ្នាមិនមានឧបសគ
ហើយបន្តមកទីនេះជួបម្ដងអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមែជួយគិតរិស័យនៅក្នុងថ្ងៃនេះឃើញថាគឺរឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះផ្ដល់ផលសម្រាប់លោកអ្នកធ្វើដំណើរកិច្ចការងារពីព្រោះតែងតែមានការសហការពីអ្នកដទៃនិងហុចផលផ្លែផ្កា មកវិញក្រាន់ជាទីពេញចិត្តហើយការបកមុខរបស់របស់លោកអ្នកកុំសង្កេតធ្វើអ្វីមួយត្រូវមានការបាត់រវេរវៃញាប់ណៃញាប់ជើងទៅទទួលបានអូលីបល្អប្រសើរហើយសម្រាប់ការធ្វើដំណើរទីជាទីឆ្ងាយជួបភាពសក្តិរំដោយសំវិដងហើយមិនមានឧបសគ្គរាំងស្ទះនោះទេចំពោះបញ្ញាសក្តិសញ្ញាប្រសើរីកំឡោះក្រុមបងពុកម៉ែម៉ាយក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡើយចំពោះគ្នាប្របិយមិនមានឧបសគ្គ អ្វីមករាំងស្ទះរាល់ការដំណើរការរបស់លោកនេនឡើយតែងបានភាពជោគជ័យទាំងអស់គ្នាបន្តមកទៀតទៅនឹងចំណងឡាលោកនេនដែលកើតនៅក្នុងឆ្នាំវកជួយគិតរិស័យនៅក្នុងថ្ងៃនេះឃើញថាគឺឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះមកលោកនេនធ្វើអ្វីមួយគឺមិនចង់ធ្វើការផ្លាស់ប្ដូរអ្វីមួយនោះតែនៅផ្ដល់ផលផ្លែផ្កាមកវិញយ៉ាងគួរប្រសើរផងនៅក្នុងថ្ងៃនេះហើយការ ប្រកបការងារនៅក្នុងថ្ងៃនេះវិញឃើញថាមានការបាត់ចម្រើនលូតលាស់ទៅមុខគួរសមហើយធ្វើច្រើនទទួលបានផលច្រើនថែមទៀតហើយសម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរបើមានការប្រឹងប្រែងរត់ឆ្វេងស្ដាំមិនបងកម្លាំងឡើយគឺតែនៅហុចផ្លែផ្កាមកវិញក្រាន់នីតិកក់ក្ដៅជានិច្ចហើយរីបញ្ញាស្នាប្រស្រីកំឡោះក្រមុំ ពុំមកមកក្តីវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡើយចំពោះគ្នាប្របិយផងមិនមានឧបសគ្គរាំងស្ទះនោះទេហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយក្នុងនឹងវិនិច្ឆ័យបើមានអ្នកណាផោះអក្រក់លើរូបនេះអ្នកធ្លាក់លើរូបគេការផងប្រាថ្នាតែបាននេះក្តីបំណងផងប្រាថ្នាទាំងអស់គ្នាបើបន្តមកទៀតទៅនេះជុំណោះពុំមកបងប្រិមត្តទស្សនិកជនអស់គ្នាដែលកើតនៅក្នុងមជ្ឈមណ្ឌលការជួយយិតរិស័យនៅក្នុងថ្ងៃនេះឃើញថាឡើង
ទីពីរគឺកុំប្រញាប់ប្រញាល់ការងារឬអាជីវកម្មដែលមានការប្រកួតប្រជែងខ្លាំងពេកដែលអាចបណ្ដាលឲ្យមានការខាតបង់ឬបាត់បង់ប្រាក់ចំណូលជាពិសេសនៅក្នុងរយៈពេលវែងឬរយៈពេលខ្លីដែលអាចបណ្ដាលឲ្យមានការខាតបង់ឬបាត់បង់ប្រាក់ចំណូលជាពិសេសនៅក្នុងរយៈពេលវែងឬរយៈពេលខ្លីដែលអាចបណ្ដាលឲ្យមានការខាតបង់ឬបាត់បង់ប្រាក់ចំណូលជាពិសេសនៅក្នុងរយៈពេលវែងឬរយៈពេលខ្លីដែលអាចបណ្ដាលឲ្យមានការខាតបង់ឬបាត់បង់
ការដំណើរការរបស់អលូននេះនោះឡើយនៅក្នុងថ្ងៃនេះ រំលងចិនេជហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបភាពសក្តិសមនៃសម្ួយដងរាយបញ្ញាស្នេហ៍ប្រសិទ្ធិកំឡោះក្រុមបងពូម៉ាម៉ាយក្តីវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡយចំពោះគ្នាប្រពៃមិនមានឧបសគ្គអ្វីៗមករាំងស្ទះរារួលរាល់ការងារនោះទេតែមានភាពជោគជ័យទាំងអស់គ្នាហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងនឹងវិញនេះបើមាននារីណាប៉ងអក្រក់នៅរូបនេះនឹងធ្លាក់ទៅលើរូបគេ ការប៉ងប្រាថ្នាទុយធំតែងមានដូចក្តីបំណងប៉ងប្រាថ្នាទាំងអស់គ្នា
បាទបន្តមកទៀតទេណាជុំឡោពុកម៉ែបងប្អូនទូទាំងសនិតជនអស់គ្នាទាំងនេះដែលកើនៅក្នុងបាទឆ្នាំកុលជួយតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះទូរិស័យបានធ្លាក់ចុះឡោហើយលោកអ្នកធ្វើអ្វីមួយតែងតែទទួលបានអភិបជោគជ័យឡោប្រសើរដល់ការប្រកបការងាររបស់លោកអ្នកតែមកអភិបជោគជ័យឡោប្រសើរមានការរៀងស្ទះនោះទេហើយរីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបសក្តីសុខដូចសមមួយដងមិនមានផលលំបាកធំដុំនោះឡើយហើ
ការប្រកបការងារក៏ត្រូវតែប្រឹងប្រែងរកការបំពេញការងារតទៅមុខទៀតទៅប្រសើរហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយក្នុងនិងវិន័យបើមានអ្នកណាប៉ងអាក្រក់លើរូបនេះនឹងធ្លាក់ទៅលើរូបគេការប៉ងប្រាថ្នាដោយធំតែបានសម្រេចដោយក្តីបំណងប៉ងប្រាថ្នាទាំងអស់គ្នា ប្រិមត្តបងប្អូនទូទាំងសនិទ្ធជនអរគ្នាដែលបានតាមដានស្ដាប់នៅការទស្សនានៅបណ្ឌិតទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទី2ជាមួយយើងខ្ញុំនៅតាមដាសកុំ YouTube នៅតាមFacebook ដែរទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅក្នុងថ្ងៃនេះយើងបានវិលជួបគ្នាសាជាថ្មីនៅម៉ោង 10:00 ថ្ងៃបន្តទៀតឥឡូវនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចុះសូមបងប្អូនតាមដានជាមួយយើងខ្ញុំនៅវីដេអូក្រោយៗសូមអរគុណសូមគោរពលា